លោកជេកេចាន់ដែលខ្មែរតែងតែហៅថាឈិនឡុងតារាសម្ដែងដ៏ល្បីល្បាញរបស់ហុងកុងបានបរិច្ចាគម៉ាស់ចំនួន 150,000 ម៉ាស់ជូនដល់កម្ពុជាដើម្បីប្រើប្រាស់ចាំបាច់នៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងជំងឺ COVID-19 នេះបើតាមការបញ្ជាក់របស់ស្ថានទូតចិននៅកម្ពុជាដល់បណ្ដាញព័ត៌មាន Fresh News ស្ថានទូតបានបញ្ជាក់ថាក្នុងចំណោមចំនួនម៉ាស់នេះមាន 100,000 ម៉ាស់សម្រាប់ប្រជាពលរដ្ឋទូទៅនិង 50,000 ម៉ាស់ត្រូវបានប្រគល់ដល់យុវជនគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលលោកហៅស្រីវត្តប្រធានយុវជនក្រៅប្រព័ន្ធនៃយុវជនគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលតំណាងលោកហ៊ុនម៉ាណែតប្រធានយុវជនគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលបានទទួលម៉ាស់ចំនួន 50,000 ម៉ាស់ដែលជាការបរិច្ចាគរបស់លោកឈិនឡុងដើម្បីចាត់ចែងបន្តដល់ប្រជាពលរដ្ឋដែលត្រូវការចាំបាច់នៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ម៉ាស់ត្រូវបានប្រគល់ជូនក្រុមការងារតាមរយៈស្ថានទូតចិននៅកម្ពុជាដែលតំណាងដោយលោក Winston Wang កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើសពីអាហារ